រឿងមីលាដួងចិត្តប្រលោមលោករឿងមីលាដួងចិត្តជាស្នាដៃដែលនិពន្ធដោយលោកនូហាចដែលបាននិទានផ្ដើមក្នុងឆ្នាំ1939គឺនៅពេលសង្គ្រាមលោកលើកទី2ចាប់ឈួលឆេះឡើងហើយមកចប់នៅចុងឆ្នាំ1946គឺនៅពេលដែលខេត្តបាត់ដំបងនិងដែនដីយើងទាំងប៉ុន្មានដែលបានបាត់បង់ទៅនោះបានវិលត្រឡប់មកចូលរួមក្នុងសហគមន៍ជាតិវិញរឿងនេះមានគុណភាពជាកញ្ចក់ឬក៏ជាផ្ទាំងគំនូររូបភាពសម្រាប់គំនិតនិងឧត្តមគតិរបស់យុវជនខ្មែរក្នុងសម័យនោះហើយដែលពណ៌នាអំពីគំនិតនិងឧត្តមគតិនៃយុវជនក្នុងអំឡុងឆ្នាំ1939ដល់ឆ្នាំ1946សូមយុវជនចំនួនក្រោយទុកជាសក្ខីភាពមួយនាសម័យកាលនោះបាទសូមរីករាយស្ដាប់រឿងមីលាដួងចិត្តជាបន្តទៀតវគ្គទី3អរុណស្នេហានៅយប់ថ្ងៃនោះក្រោយពេលអនុរិយបានទះដៃព្រួបព្រួបបង្កប់ឲ្យទម្លាក់មុងដេកទីខាវុធក៏ប្រតិបត្តិតាមទាំងទុនដៃទុនជើងដៃកងលើថ្ងាសព្រលឹងក៏បង្វិលនៅអនុសាវរីយ៍ថ្មីថ្មោងដើម្បីក្រេបឲ្យជារស់ឡើងវិញនៃវិការដ្ឋានដ៏ថ្លៃថ្លាដែលប្រសើរជាងយល់សប្តិទៅទៀតអ្នកកំឡោះនឹកដល់សេចក្តីរាក់ទាក់និងស្និទ្ធស្នាលយ៉ាងស្មោះត្រង់របស់នាងហើយឆ្វេងយល់ក្នុងចិត្តថាកិរិយាយ៉ាងនេះខ្មែរណាដែលប្រកាន់ដំបូងមានសត្រាស្លឹករឹតនៅឡើយគង់ចាត់ដោយពេបជ្រាយថានាងជាស្រីចាកឃើញប្រុសភ្លាមក៏ដេញរកប្រភពតែម្ដងចោតយ៉ាងនេះចំជាអយុធធម៌ហើយព្រោះក្នុងកិច្ចការអ្វីអ្វីក៏ដោយយើងមិនត្រូវយកក្បួនខ្នាតតែមួយហើយក្អេងក្អាងដើរវាស់ដើរវិនិច្ឆ័យទំនៀមទម្លាប់គ្រប់ជាតិគ្រប់សាសដូច្នោះឡើយនារីខ្មែរដែលប្រកាន់មូមុខអៀនកំប្រុនកញ្ញាអារ៉ាប់ដែលយកស្បៃមកទទូស្គងបាំងមុខក្រមុំខ្មែរលើដែលលែងដើមទ្រូងនៅទទេហើយស្ត្រីអឺរ៉ុបដែលស្និទ្ធស្នាលនឹងបុរសដែលស្មើមុខគ្នាយ៉ាងពេញលេញនោះតើអ្នកណាខុសអ្នកណាត្រូវអ្នកណាក្រនបើជាងអ្នកណាបើយើងចាត់ថាគេធ្វើផ្ដេសផ្ដាសគេក៏គង់ទាស់ចិត្តនឹងស្ត្រីខ្មែរយើងដែលចោទថាជាមនុស្សខ្វះសេចក្តីរាក់ទាក់គ្មានសេចក្តីស្មោះសរដែរបើយើងប្រកាន់ថាយើងប្រព្រឹត្តតាមសីលធម៌តាមចរិយាសាស្ត្រតាមដំបូងមានដូនតាព្រឹទ្ធាចារ្យយើងក៏គេតបវិញថាខាងគេក៏មិនឃ្លៀងឃ្លាតពីគុណសម្បត្តិទាំងនោះទេដែរមួយទៀតដើម្បីឲ្យងាយយល់នៅកិរិយានិងឫកពីនាងច័ន្ទមณีនិងទីឃាវុធអង្វរឲ្យអ្នកផងគិតថា
នៅប្រទេសថៃស្ត្រីមានការវិវត្តតាមរបៀបអឺរ៉ុបជឿនលឿនទៅមុខឆ្ងាយណាស់ព្រោះស្រុកគេបានឯករាជ្យយូរអង្វែងមកហើយឯយុវជនគេទាំងស្រីទាំងប្រុសក៏បានចេញទៅរៀននៅទ្វីបអឺរ៉ុបនិងអាមេរិកយ៉ាងក្រាស់ក្រែលផងដែរចំណែកទីឃាវុធវិញដែលធ្លាប់ក្រេបឲ្យជារស់រឿងប្រឡោមលោកបរទេសធ្លាប់ថ្លឹងយល់នៅគំនិតមាយាទស្ត្រីភាពដែលពាក្យខ្មែរយើងបន្ទោសថាហើយហៅខ្លួនថាស៊ីវិល័យវិញនោះអ្នកកំឡោះយល់ឃើញកិរិយានាងចាន់មនីប្រកបដោយសភាពធម្មជាតិប្រពៃណាស់គ្មានអ្វីមកបង្ខិតបង្ខំឬគ្មានអ្វីមកទប់ទល់ឲ្យស្ទាក់ស្ទើរសោះឡើយនាងតែងសម្ដែងយ៉ាងស្មោះត្រង់ដោយឥតលាក់លៀមទេនៅគំនិតអ្វីទាំងស្រុងដែលមកចាប់បដិសន្ធិក្នុងចិន្តារបស់នាងតាមដែលបានសង្កេតមកប្រកាសជានាងមានសមានចិត្តខ្លះដែរមកលើខ្លួនប៉ុន្តែបើគ្រាន់តែមានមនោសញ្ចេតនាប្រភេទនេះប៉ុណ្ណឹងឃើញថានៅពុំទាន់គ្រប់បរិបូរទេរុក្ខជាតិដុះលើដីបែកក្រហែងក្នុងរដូវប្រាំងត្រូវការភ្លៀងយ៉ាងណាមិញដួងចិត្តអ្នកកំឡោះដូចយើងធ្លាប់ស្គាល់មកហើយក៏ស្រាប់តែរាវរកសេចក្តីស្នេហាយ៉ាងនោះដែរមើលចុះដេកយល់សពដើរយល់សពអង្គុយក៏យល់សពអាត្មានជ្រួលជ្រាបទៅដោយមនោសញ្ចេតនានេះតែមួយចុះបើឥឡូវមកភពប្រសពលើសេចក្តីប្រកាសដដែលឆើតលើសលប់ជាងសេចក្តីឆ្វេងឃើញទៅទៀតនោះតើនឹងញាប់ញ័រយ៉ាងណាទៅអោធ្វើយ៉ាងម្តេចណោនឹងបានឱកាសទៅបណ្ដោះបណ្ដាលសមានចិត្តនិងមិត្តភាពឲ្យកាន់តែចម្រើនរុងរឿងបានបាត់ធនធានគេក៏មានស្ដុកស្ដំហើយគេជាជនបរទេសទៀតផងនោះដែលគេបបួលឲ្យទៅលេងប្រហែលក្រនតែជាការគួសមក៏មិនដឹងដែរព្រោះខ្លួនបានជួយយកអាសាគ្រប់យ៉ាងក្នុងពេលធ្វើដំណើរនឹងទៅរកជួបគេតាមសម្ដីបបួលហាក់ដូចជាឯងនឹងឥតគេខ្មាស់ដែលហេតុថានៅមិនទាន់ដឹងច្បាស់នៅទឹកចិត្តគេយ៉ាងណាសោះត្បិតស្គាល់គ្នានៅថ្មោងថ្មីពេកណាហើយទីឃាវុធស៊ូសង្កត់ចិត្តដាច់ស្រេចថាមិនទៅរកជួបទេកុំឲ្យគេថ្មេះតេះដៀលដល់ជាតិដល់អំបូរដែលខ្លួនប្រកាន់ស្ទួយលើសជីវិតទៅទៀតនោះប៉ុន្តែថ្មីបើបដិញ្ញាចិត្តយ៉ាងនេះសេចក្តីអួលផ្សាសេចក្តីនឹកអាល័យមិនរងាប់សាបសូន្យទៅបានឡើយព្រោះមโนកតិចេះតែគូរូបនាងចាន់មនីឃើញញញឹមស្រស់នៅចំពោះមុខពំដែលដាច់ថ្ងៃមួយចំនួន15ថ្ងៃពីពេលចូលរៀនមកជួនជាទិវាឈប់បុណ្យនៅពេលរសៀលទីឃាវុធស្លៀកពាក់កំភ្លែប៊ុលុំប៊ីសខៀវប្រផេះហើយចងក្រវ៉ាត់យ៉ាងសង្ហាបានចេញពីលីសេទៅមើលកុននៅរោងអេដែនលុះចេញពីមើលកុនស្រាប់តែទុចង្អក់នឹងលួងទេពកសលហើយនឹងធីតាដែលចោះចន្ទដើរពីលើឡៅអាគីសំសួនឥតផ្ទំក្រឡេកឃើញភ្លាមនាងញញឹមពព្រាយមករកនាយកំឡោះដែលរកកិច្ចខ្លួនពំរួចក៏ដើរចូលទៅទាំងអែអញសួស្តីលោកសួស្តីខុនយីក្មួយទេតើ
អតីតនាយទាហានឆ្លើយដរតៈសួស្តីបងនាងតបហើយបន្ថែមខ្ញុំសូមបន្ទោសបន្តិចទៅចុះកាលពីមុនណាសន្យាថានឹងនាំខ្ញុំដើរលេងខ្ញុំខំរងចាំមើលផ្លូវឥឡូវធ្វើប្រងើយបំភ្លេចខ្ញុំចោលបាត់ទីឃាវុធលុះបានសង្កេតដោយរំភើបថានាងលែងហៅខ្លួនខុនខុនដូចមុនទៀតហើយក៏តបកល្យាណវិញថាអត់ទោសខ្ញុំចុះខ្ញុំជាប់រវល់ច្រើនពេករកឆ្លៀតពុំបានសោះតែម្ដងអញ្ចឹងមែនហើយរវល់តែដើរមើលកូនម្នាក់ឯងនាងសោកឲ្យនេះដោយសារជាពំរួចទើបចូលមកជួបមែនទេកំកាចពេច័ន្ទមនីឪពុកបន្ទោសដោយបន្ទន់សម្ដីធម្មតាអ្នករៀនសូត្រមិនសូវទំនេរដូចយើងទេថាហើយបែរមុខទៅរកនាយកំឡោះបើក្មួយមិនជាប់ធុរៈទៅណាទៀតទេមកទៅញ៉ាំទឹកក្រូចនិយាយគ្នាលេងនៅផ្ទះខ្ញុំចាំខ្ញុំឲ្យគេជូនឡានមកសាលាវិញឲ្យទាន់ម៉ោងណាការមកលេងផ្ទះនាងលើកដំបូងក៏សំដងទាញមកនៅការមកជួបជុំគ្នាយ៉ាងនេះជាញឹកញយលុះស្មទៅក៏ឃើញថាឪពុកក្ដីធីតាក្ដីមិនកាន់រឹកពីជាអ្នកមានសោះឡើយដូច្នេះទីឃាវុធក៏ភ្លេចគិតពីឋានៈនៃគ្រួសាររបស់ខ្លួនដែរស្ទើរមិនលុះថ្ងៃឈប់ទីឃាវុធតែងមកជួបនឹងមិត្តបរទេសទាំងពីរហើយនាំគ្នាជីះឡានលេងជូនទៅកុកគីជូនទៅទឹកខ្មៅឥឡូវហៅថាតាខ្មៅជូនទៅពោចន្ទងឬភ្នំឧដុងហើយជួនកាលពេលល្ងាចនាំគ្នាជីះកាណូតឆ្លងទៅយកខ្យល់អាកាសនៅខាងជ្រោយចង្វាការជួបគ្នាញឹកញាប់បែបនេះនាំឲ្យសមានចិត្តคลายជាមិត្តភាពដ៏បរិសុទ្ធតមកអតិពលវ័យក្មេងបណ្ដាលមិត្តភាពនេះឲ្យคลายទៅជាមនោសញ្ចេតនាមួយដែលតែងធ្វើឲ្យបេះដូងយុវជនយល់ក្រឹកក្រែងនៅថ្ងៃឈប់ណាដែលខ្លួនខំទប់ចិត្តមិនចេញពីសាលាដើម្បីបំពេញកិច្ចសន្យាឲ្យបានជ្រះស្រឡះទីឃាវុធក៏ស្ងួតស្ងប់រវើរវាយប៉ុន្តែដោយធម្មជាតិខ្លួនជាអ្នកមិនចេះបៀមទុកសង្រេងយូរមិនប៉ុន្មានម៉ោងក្រោយមកក៏តែងសាច់អាក់អាយយ៉ាងប្រងើយជាមួយនឹងពួកម៉ាដែលចេះក្រមាច់កំ plaign យុវៈបរោះយើងតែងតែញញើតខ្លាចបំផុតពេលដែលទម្លាក់មុងនន្ទ្រាព្រោះសេចក្តីនឹករលឹកតែងធ្វើឲ្យស្រមៃឃើញរូបវមិតដែលស្រស់ចំប្រប់អភាសឥតផ្ទឹមម្លោះហើយក៏ក្រហល់ក្រហាយតែម្នាក់ឯងទំរាំនឹងតម្រង់ផ្ទង់ចិត្តបានថាខ្លួនត្រូវរៀនឲ្យបានសម្រេចដោយប្រាថ្នាសិនទើបអាចឈោងដៃទៅរកឆោមស្នាប់កើតចំណែកខាងនារីវិញនាងពុំដែលញែកធ្វើវិភាគដួងចិត្តឲ្យដឹងថាតើចំណងរាប់អានរវាងទីឃាវុធនិងខ្លួននាងជាវត្ថុធម្មតាឬក៏ប្លែកពីធម្មតាសោះឡើយនាងគ្រាន់តែសង្កេតថាក្នុងគ្រាណាមានសម្បត្តិអ្នកកំឡោះមកប្រាប់ថាគេជាប់រវល់ពុំបានចេញមកលេងទេថ្លើមនាងធ្លាក់ក្ដុកហើយនៅពេលនោះការកំសាន្តទាំងឡាយដែលនាងធ្លាប់ត្រេកត្រអាលក៏ហាក់ដូចជាឥតរសជាតិអ្វីទាំងអស់ថ្ងៃមួយឪពុកនាងមានធុរៈចូលទៅព្រៃនគរ
នារីនាងនៅតែម្នាក់ឯងជាមួយនឹងស្រីភីលៀងទាំងពីរដែលកំពុងចាត់ការក្នុងផ្ទះដែលនាងពុំបានទទួលដំណឹងអ្វីជាមុនថាមិត្តនាងពុំបានមកទេនោះនាងក៏រៀបចំខ្លួនហើយចុះមករង់ចាំនៅទីទទួលភ្ញៀវពេលនោះនាងស្លៀករ៉ូបពណ៌ពងក្រសាហើយពាក់អាវពណ៌ផ្កាឈូកយ៉ាងសំណំដែលនាយកំឡោះយឺតពេលក្រមកដល់បន្តិចនាងក៏ចាប់សៀវភៅប្រឡោមលោកអង់គ្លេសដែលមិត្តនាងឲ្យខ្ចីមកអានតទៅទៀតដើម្បីបន្លប់ការរងចាំនាងអង្គុយក្នុងកៅអីវែងដងខ្លួនផ្អែកទៅភ្នាក់ដៃម្ខាងហើយកំភួនជើងស្រលូនរាវក្លំសណ្ដោបបណ្ដោយទៅលើពូកមិនយូរប៉ុន្មានពាក្យពេចពីរោះហើយសាច់រឿងដែលនាំឲ្យស្រណោះដល់គូជីវិតក៏នាំឲ្យសេចក្តីតន្ទឹងរបស់នាងស្រងល់ភ្លេចភ្លាំងទៅប្រលឹងកំពុងតែជក់ស្រាប់តែលឺសូរស្បែកជើងខ្សាកខ្សាកនាងងើបភ័ក្រឡើងហើយក៏ញញឹមពព្រាយសួស្តីបងសួស្តីអូនបងសូមអភ័យទោសផងចុះដែលយឺតចិត្តកន្លះម៉ោងព្រោះសយជីស៊ីក្លូមកក៏បែកកង់ហើយរកស៊ីក្លូទំនេរជីពុំបានទើបដើរមកណាទីខាវុធនិយាយបណ្ដើក៏ដើរចូលចិត្តបណ្ដើបងបងឯងមើលអីនេះនាងដកក្រដាស់ពីសัญลักษณ์បាត់សៀតផ្លេចចោលក្នុងសៀវភៅដែលនាងកំពុងអានយកមកបង្ហាញមិត្តនាងកាលណានាងលាផ្នត់ក្រដាស់នោះឡើងអត្ថបទជាអក្សរខ្មែរក៏ប្រកាសឡើងចំពោះភ្នែកកាលបើឃើញក្រដាស់នោះភ្លាមទឹកមុខទីឃាវុធឡើងក្រហមទុំអេះអញដោយរកនឹកអ្វីមកដោះសារពុំបាននារីសៀមនិយាយតទៅទៀតនេះប្រហែលជាកំណាបហើយបានជាមានឃ្លាមានលបាស្ទើប្រវែងគ្នាអូនស្មានត្រូវហើយជាពាក្យការពិតមែនណាតែអ្នកណាជាអ្នកតែងដោយតល់គំនិតចៅបរោះក៏ឆ្លើយខ្លួនបងនេះឯងតែងលេងហើយភ្លេចដៃដាក់ក្នុងសៀវភៅនេះមកណ៎ហើយអូនកុំរវល់នឹងពាក្យឃ្លោងឥតជាតិឥតផៅធ្វើអ្វីដែលយើងថាទៅមើលកូននោះល្មមទៅហើយតិចហួសពេលហួសក៏ហួសទៅចុះគ្មានអ្វីល្អប៉ុន្មានទេខ្ញុំចង់ដឹងសាច់កាបនេះណាមុខជាពីរោះហើយមើលទៅបងឯងមិនទាន់ដឹងទេខ្ញុំចូលចិត្តកវីនិពន្ធណាស់ណាខ្ញុំធ្លាប់បានអានជាភាសាអង់គ្លេសនិងភាសាថៃហេតុនេះហើយបានជាចង់ស្ដាប់ការភាសាខ្មែរទៀតបងឯងមើលទៅមើលជាភាសាខ្មែរសិនមើលរកវិធីដោះខ្លួនពំរួចទើបទីឃាវុធទទួលយកសัญลักษณ์ក្រដាស់នោះមកអូនឯងគង់បានសង្កេតឃើញស្រាប់ហើយកាបក្នុងសัญลักษณ์ក្រដាស់ពីផ្ទាំងនេះមាន2បែបមួយបែបបងបានតែងតាមនិយមបារាំងក្នុងឆាននីមួយនីមួយមាន12ព្យាង្គហើយចុងជួនមាននៅតែត្រង់កន្ទុយឆានទេអញ្ចឹងប្រហាក់ប្រហែលគ្នានឹងកាបអង់គ្លេសដែរទីឃាវុធនិយាយតទៅទៀតឯមួយបែបទៀតបងតែងតាមចំនួនចិត្តថៃនិងខ្មែរជាពាក្យ7សូមបងមើលកំណាបបែបបារាំងមុនចុះនាងខិតអង្គុយមួយចំហៀងហើយចង្អុលឲ្យនាយកំឡោះអង្គុយម្ខាងទន្ទឹមនាងក្នុងកៅអីវែងតែមួយទីឃាវុធចាប់ផ្ដើមអានអ
បាទខ្ញុំបាទសូមនិទានស្លេះត្រឹមតែប៉ុណ្ណេះសិននៅវគ្គបន្តខ្ញុំបាទនឹងលើកយកមកនិទានជាបន្តទៀត។